បងប្អូនទាំងអស់គ្នាដូចនាងខ្ញុំមិនចូលចិត្តជៀនជួននេះខ្ញុំចូលចិត្តណាស់ឲ្យតែម្ហូបដែលមានខ្ញីគឺនាងខ្ញុំចូលចិត្តញ៉ាំញ៉ាំបាយអស់ពីបីចានអត់ដឹងខ្លួនទេជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយទៀតឲ្យមកចែកជូនបងប្អូនទាំងអស់គ្នាគឺជៀនជួនតើបងប្អូនកុំឲ្យខាតពេលយូរយើងទៅមើលគ្រឿងផ្សំទាំងអស់គ្នានាងខ្ញុំមានត្រីក្រហមចំនួន3កង់បងប្អូនដាក់ត្រីទាំងមូលក៏បានបាច់កាត់ក៏បានដែរហើយនាងខ្ញុំមានជាមួយនឹងសៀងចំពោះសៀងនាងខ្ញុំយកសៀងផ្អែមមិនអាចបំភ្លេចបានជៀនជួនយើងមានជាមួយនឹងខ្ញីជាដំបូងនាងខ្ញុំយកត្រីទៅជៀនសិនបងប្អូនទាំងអស់គ្នាអញ្ចឹងនាងខ្ញុំមុនដំបូងដាក់3ឥឡូវនេះដាក់តែ2ទេព្រោះថាច្រើនពេកញ៉ាំតែម្នាក់ឯងជៀនត្រីក្រៀមហើយនាងខ្ញុំដួសទុកមួយឡែកសិនយើងមកដាក់ខ្ទះឲ្យក្តៅចាក់ប្រេលាវបន្តិចដាក់ខ្ទឹមសរំលីងខ្ទឹមឲ្យឡើងឈ្ងុយសិនមកឃើញថារំលីងខ្ទឹមឡើងឈ្ងុយពី3ភូមិហើយនាងខ្ញុំបានដាក់ជាមួយនឹងខ្ញីចូលដាក់ខ្ញីឲ្យគឺឆាខ្ញីឡើងឈ្ងុយសិនមកបងប្អូនទាំងអស់គ្នាឆារហូតដល់ខ្ញីមកយើងឡើងស្ងួតទឹកហើយខ្ញីឡើងពណ៌ក្រហមសិនមកឥឡូវនេះឃើញថាឆាទៅឆាមកខ្ញីមកយើងឡើងពណ៌ក្រហមឲ្យឡើងឈ្ងុយហើយនាងខ្ញុំបានដាក់ជាមួយនឹងសៀងចូលដាក់សៀងចូលយើងឆាសៀងជាមួយនឹងខ្ញីឲ្យចូលសព្វគ្នាល្អសិនមកបងប្អូនទាំងអស់គ្នាមុខម្ហូបនេះគឺថាលឿនទេតែមួយផ្លែទេគឺយើងបានញ៉ាំហើយចាំបងប្អូនអាចសាកធ្វើញ៉ាំបាននេះខ្ញុំឆាគឺអត់ដាក់ទឹកទេបើសិនជាយើងទៅទិញគេអត់សូវឆ្ងាញ់ទេដោយសារគេដាក់ទឹកខ្លួនឯងគឺយើងយកស្ងួតចាំមកបងប្អូនទាំងអស់គ្នាបន្ទាប់មកនេះខ្ញុំដាក់ម្សៅស៊ុបមួយចុងស្លាបព្រាបាយរួចនេះខ្ញុំបានកូរបន្តិចទៀតពេលដែលឆាដាក់ទឹកបងប្អូនឧស្សាហ៍កូរហើយកុំបើកភ្លើងខ្លាំងពេកឥឡូវនេះឃើញថាយើងឆាស្ងួតប៉ុណ្ណឹងហើយនេះខ្ញុំបានបន្ថែមជាមួយនឹងទឹកត្រីមួយស្លាបព្រាបាយកន្លះចូលឆាបន្តិចទៀតរួចហើយនេះខ្ញុំបានដាក់ត្រីចូលចំពោះត្រីបងប្អូនដាក់ត្រីអីក៏បានដែរដាក់ត្រីចូលហើយគឺយើងកូរត្រីមិនតែកុំកូរខ្លាំងពេកបើថាកូរខ្លាំងត្រីអាចនឹងបែកយើងយកខ្ញីដាក់ពីលើត្រីមកបងប្អូនទាំងអស់គ្នាដើម្បីឲ្យត្រីចូលជាតិល្អរួចហើយនេះខ្ញុំបានបន្ថែមស្លឹកខ្ទឹមពីលើឲ្យរសជាតិកាន់តែឈ្ងុយឆ្ងាញ់ឥឡូវនេះឃើញថាជៀនជួនមកយើងឆ្អិនឲ្យបងប្អូនទាំងអស់គ្នាយើងដួសដាក់ចានមកសម្រាប់រសជាតិវិញគឺថាឆ្ងាញ់មែនតើបងប្អូនទាំងអស់គ្នាទៅទិញគេអត់ដូចចាំបើសិនជាបងប្អូនអត់ដែលធ្វើឲ្យសាកធ្វើបានចំពោះរសជាតិគឺថាឆ្ងាញ់ធ្វើឲ្យខកបំណងទេអរគុណបងប្អូនដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមរហូតដល់ចប់។